លោកមេតបគាត់អ៊ីងមានគុណសម្បត្តិថ្លៃថ្លាបែរជាធ្លាក់ក្នុងទិដ្ឋភាពបែបនេះថ្ងៃក្រោយតើមានអ្នកណារកយុត្តិធម៌ទៀតគុណធម៌លើជាពពែក្រមជាខ្ញុំលោកមេតបប្រកបដោយគុណធម៌ជាមនុស្សអង្អាចមិនត្រឹមតែគុណធម៌ទេថែមទាំងមានចិត្តសប្បុរសនោះគួរឲ្យសោកស្ដាយគាត់ជាជាចកដ៏អង្អាចតែកើតមកមានបេះដូងជាសត្វពពែហើយក្រោមមេឃនេះគឺជារបស់ស្ដេចជាចកគឺជាចកនេះហើយកាលពី20ឆ្នាំមុនក្រោមមេឃវឹកវរដោយសង្គ្រាមខ្ញុំចៅឆើដឹកនាំទ័ពអស់ទាំងនេះវ័យលិចវ័យកើតស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ពោហើយថាយសើយានសើដឹកនាំទ័ពប្រឆាំងវាយលុកទ័ពរបស់ខ្ញុំលោកមេទ័ពយានសើចិត្តមេត្តាធម៌ឆ្លៀតពេលសង្គ្រាមច្របូកច្របល់លួចវាយឆ្មក់បាយមកជាច្រើនឆ្នាំកន្លងមកទ័ពឆៅរបស់ខ្ញុំវិវត្តពីខ្សោយមកខ្លាំងអ្នកសង្គ្រាមរាប់រយដងឃើញតែសត្រូវបរាជ័យទូសេនាប្រមុខក៏ទ្រាំមិនបានដែរ
រាជធានីខ្ញុំអាចចោលបានតែទឹកចិត្តកងទ័ពខ្ញុំមិនអាចចោលបានទេពេលនោះមេទ័ពគួនអ៊ីងនៅក្នុងបន្ទាយរបស់ខ្ញុំគេនោះជាមនុស្សមានសមត្ថភាពខ្ពស់គ្មានគូសត្រូវប្រៀបខ្ញុំដឹងច្បាស់មានគេធ្វើជាកូនអុករបស់ខ្ញុំខ្ញុំអាចដើរកូនអុកទៅមុខទៀតបាននេះជាជំហានឈ្នះចាញ់មួយតែយ៉ាងណាកូនអុកនោះជារបស់លីវពេយទេកូនអុកអ្នកដតីមិនអាចឲ្យខ្ញុំប្រើបានទៅលោកបងអ៊ីងអ្ហ៎មកមកមកហូបជាមួយខ្ញុំបន្តិចទៅលោកនៅមានចិត្តហូបអាយទៀតយ៉ាងម៉េចហ្នឹងខ្ញុំគ្រាន់តែមានបំណងឲ្យលោកជួយខ្ញុំរឿងមួយមិនដឹងតើលោកយល់ព្រមឬក៏អត់ទេក្នុងនាមជាឆ្លើយសឹកម្នាក់មានអ្វីដែលថាមិនយល់ព្រមនោះបានជួយទៅសម្លាប់មនុស្សម្នាក់ឲ្យខ្ញុំសម្លាប់គេហើយនឹងឈប់ច្បាំងទៀតមែនទេត្រូវហើយណ៎ណាគេមិនបញ្ញាប់ទេហូបអស់ចាំនិយាយគ្នាមិនបានទេសម្លាប់សិនចាំហូបជាក្រោយពួកវាទម្លុះទ្វារក្រុងឲ្យឆាប់ទៅទប់ទល់លើបាទនបានអ៊ីងជាមេតួរបស់សត្រូវគេមិនអាចជួយយើងបាននៅក្នុងមន្ទីររបស់យើងមានណាមិនមែនជាមេតួមកខ្លាចតែលែងគាត់អ៊ីងទៅដូចបលែងខ្លាចេញពីភ្នំអញ្ចឹងលោកបងគុណកងទ័ពនឹងមាន 5,000 នាក់មានណាអាចរារាំងលោកបានទេខ្ញុំត្រូវការទ័ព30នាក់អ្នកណាមកតាមខ្ញុំខ្លះខ្ញុំនិងអ្នកទាំងអស់គ្នាសុទ្ធតែបំរើម្ចាស់រៀងរៀងខ្លួនមិនដែលយល់ញាតអ្វីទេតែសង្គ្រាមថ្ងៃនេះពួកយើងមិនគិតអ្វីទាំងអស់គិតតែពីជួយបងប្អូនកងទ័ពយើងត្រូវសាមគ្គីគ្នាបាទទាំងអស់គ្នាមិនប្រកាន់ទេខ្ញុំសូមទាំងអស់គ្នារាប់អានជាបងប្អូនទាំងអស់គ្នាបងធំទាំងអស់គ្នាសូមទទួលការគោរពពីបងប្អូនផងខ្ញុំចង់ឡើងសុំទៅជាមួយតើមានណាទៀតបងប្អូនទាំងអស់គ្នាសម្លាប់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 Thank you.
ព្រះអង្គយាងមកដល់ហើយព្រះអង្គមានព្រះរាជបន្ទូលតែងតាំងគុនអ៊ីងជាមេទ័ពបម្រើមហាហានចាប់រាជសារទូលមកគុំគាត់អ៊ីងគឺមិនបានធ្វើអ្វីមិនហ៊ានទទួលនោះទេលោកអូនអ៊ីងលោកមានគុណធម៌ស្មោះត្រង់មានតែលោកទេឲ្យទទួលបានទូលមកគុំឃើញក្រៅមេឃរងទុកមិនអាចអបដៃឈរមើលទេទើបជួយតែប៉ុណ្ណោះមើលអញ្ចឹងលោកយល់ថាលើកនេះព្រះអង្គទទួលការមកច្រើនទេនៅក្នុងមន្ត្រីរាជការពីដើមមកក៏ហ៊ានចំពោះការប្រើដាវប្រើកំបិតដែរតែថ្ងៃនេះមានមនុស្សស្លាប់ច្រើនបែបនេះទូលបង្គំត្រូវតែបង្ខំចិត្តធ្វើរឿងនេះហើយទៅបានប្រទេសលំបាកជារឿងធំការពារព្រះអង្គជាទួលនីតិរបស់ទ័ពនេះមិននឹងអាចល្មើសច្បាប់បានទេបើអញ្ចឹងឆាងមកទៅមិនចាំបាច់លិទ្ធគង់នោះទេបើសិនជាលោកមិនចូលចិត្តមិនចាំបាច់លិទ្ធគង់ក៏បានដែរគាត់អ៊ីងមិនហ៊ានទេមិនមែនក្របោជាអីណាមានអ្វីដែលមិនសមនោះណាបានហើយអ្នកទាំងអស់គ្នាធ្វើដូចធម្មតាទៅមិនចាំបាច់លេចធុងអីទេក្រោកឡើងមកក្រោកឡើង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 មកលោកមេតបរងមានព្រះបន្ទូលហើយលោកអូនអ៊ីងសូមជួយក្រោលើប
他满足了。啦啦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 啦。老木匠官，嘛，干啥？想问阿海他老木匠的？ជីវិតរបស់ឈិងឈីគឺលោកម្ចាស់ជួយមកទេខ្ញុំត្រូវទៅហៅលោកថាលោកម្ចាស់ចឹងហើយជីវិតខ្លួនឯងគឺខ្លួនឯងជួយទេកុំមើលស្រាលខ្លួនឯងពេកអីលោកម្ចាស់គាត់ពិតជាកំពូលអ្នកក្លាហានមែនជួយជីវិតរបស់ខ្ញុំនេះចាត់ទុកថាខ្ញុំបានកើតថ្មីម្ដងទៀតហើយពេលនេះលោកម្ចាស់ខ្លាជាមេតបហើយតើមានអីគួរអស្ចារ្យទៅខ្ញុំនឹងចាឆាមានការយកច្រឡំបន្តិចបន្តួចប៉ុណ្ណោះលោកម្ចាស់គាត់លោកនឹងខ្ញុំមានការយកច្រឡំបន្តិចមែនខ្ញុំទៅធ្វើការវិញហើយឡោះចុះលោកម្ចាស់ឆៅយល់ថាការយល់ច្រឡំនេះគួរដោះស្រាយយ៉ាងម៉េចហូបទឹកបន្តិចសិនទៅលោកម្ចាស់គាត់ណានៅម្ដុំនេះពីមុនជាវារហោឋានគ្មានមនុស្សនៅទីពេលពួកយើងមកដល់មានសួនដំណាំដាំស្រូវពីលោយ៉ាងមកដល់ស៊ីឆាង100,000អ្នកជាងក្នុងពេល6ឆ្នាំគ្មានណាស្លាប់ដោយសារអត់បាយទេតើចៅឆៅខ្ញុំមានសមត្ថភាពទេអើយផ្ទះតែកូនលីជារលំអើយគឺត្រកូលចៅខ្ញុំជាអ្នកជួយជុលឲ្យគេថ្មីក៏ប៉ុន្តែមានអ្នកខ្លះថាខ្ញុំជាអ្នករូបតែរបស់តកូលលីវអំពើមូលបង្កាច់នេះតើខ្ញុំទៅប្តឹងអ្នកណាគំនិតវប្បធម៌របស់លោកម្ចាស់ចៅពិតជាកម្ររកបានណាកម្រិតវប្បធម៌ស្អីវាជាការពុតការពុតគឺចៅឆៅចាប់មេឃមកបំរើខ្លួនទេចាប់មេឃមកបំរើខ្លួនខ្ញុំធ្លាប់ឮពាក្យនេះនេះជាពាក្យចៅម៉ាស៊ីតាមពិតគឺមេចាប់ឆៅឆៅមកបំរើនោះទេខ្ញុំដឹងពាក្យទាំងអស់នេះប្រកាសជាមានអ្នកជឿ2000ឆ្នាំក្រោយក៏មានអ្នកជឿដែរតែវាជាពាក្យចោលម៉ាស៊ីតមានតែមនុស្ស2អ្នកទេដែលជឿនោះមួយគឺមនុស្សចោលម៉ាស៊ីតមួយទៀតគឺល្ងង់លីវពេគឺមនុស្សចោលម៉ាស៊ីតលោកគឺមនុស្សល្ងង់មនុស្សល្ងង់ត្រូវលីវពេប្រើប្រាស់បានបានខ្ញុំពេញចិត្តនឹងលោកហ៊ានធ្វើហ៊ានទទួលហ៊ានស្អប់ហ៊ានស្រឡាញ់នៅទីនេះទៅធ្វើការខ្ញុំខ្ញុំទទួលលោកបើគ្រួសារលីវទាំង23មិននៅក្នុងដៃរបស់លោកទេលោកមិនហ៊ាននិយាយចឹងទេមែនទេលោកម្ចាស់គាត់មិនសម្លាប់មនុស្សមិនគួរសម្លាប់ទេតាមនេះឆាំមកទៅលោកនិយាយស្អីហ្នឹងឆាំមកធ្វើការមកព្រះអង្គមិនគួរឆាឆាឲ្យព្រះអង្គធ្វើការបែបនេះសោះគួរចាំមកលោកឃើញទេគេធ្វើការងារនេះដែរចាំមកលោកយល់ថាមន្ត្រីធំធំហើយនឹងស្ដាច់មិនចេះធ្វើការទេមែននេះការងារអ្វីក៏ដោយឲ្យតែខិតខំធ្វើទៅប្រកាសជាបានជោគជ័យហើយព្រះព្រះធ្លាប់គិតចង់ចេញពីទីនេះទេលោកដឹងថាខ្ញុំរស់នៅជាព្រះអង្គនេះជាង10ឆ្នាំមកហើយដល់របៀបណាទេខ្ញុំចេញពីព្រះរាជវាំងមួយទៅព្រះរាជវាំងមួយពីភាពអាម៉ាស់មួយទៅភាពអាម៉ាស់មួយទៀតហូបតែស្រូវសលៃហូបតែទឹកជ្រោះមន្ត្រីធំក្បែរខ្លួនខ្ញុំពួកគេស៊ីតែរបស់មន្ត្រីធំដែលស្លាប់ទៅទាំងនោះហត់ឈាមរបស់ពួកគេផែនដីធំណាស់ត
ែសុំតែស្ដេចក៏រស់នៅដោយគ្មានសុខភាពដែរនេះជាផែនដីអីទៅលោកដឹងទេខ្ញុំឃើញចាឆាលើដំងគេយកអីមកឲ្យខ្ញុំគឺនំក្រៀមមួយដុំហើយសម្លមានសាច់មួយចាននិងក្រែដកក្តៅមួយឬក៏នំក្រៀមនិងសម្លសាច់មាន់ដូននៅរាជវង្សហាន់បានឆាមើលមិនបាននិយាយថាចង់ធ្វើជាស្ដេចទេគេក៏មិនអាចជឿលើព្រះអង្គម្នាក់អាចកែប្រែក្រោមមេឃនេះបានដែរព្រះអង្គមានតម្លៃស្មើមេឃសូម្បីតែមេឃក៏មិនជឿមនុស្សតើកែប្រែយ៉ាងម៉េចទៅតើមានសមត្ថភាពអាចកែប្រែបានទេក្រោមមេឃរបស់យើងពេលនេះនៅក្នុងដៃឆាឆាព្រោះឆាឆាខ្លាំងជាងយើងតែយើងជឿថាគង់មានថ្ងៃណាមួយយើងអាចខ្លាំងជាងគេដល់ពេលនោះឆាឆានឹងគល់ក្រោមមេឃនេះមកឲ្យយើងបើសិនជាយើងមានជីវិតស្មើមេឃក្រោមមេឃនេះជារបស់យើងហើយលបងកូនលបងកាមលបងមកហើយកូនស្វាជំងឺរបស់ពុកឯងយ៉ាងម៉េចទៅហើយបានធូរទេនេះបានធូរច្រើនណាស់គ្រូប៉ែតប្រាប់ថានៅផឹកថ្នាំទៀតលបងកូនបាយទឹករៀបចំខ្ញុំចូលទៅសិនណាមិនអីទេលបងកូនណាថ្ងៃនេះពួកខ្ញុំមកព្រឹកពេកហើយមិនអីទេលោកម្ចាស់ខាងនេះគឺចាមកទេលោកម្ចាស់ឆៅលោកគឺបន្តិចទៀតពួកយើងចាំយាយគ្នាពួកគេទៅចូលក្រុងបានមួយខែទេគេរកការងារធ្វើមិនបានរកតបាយហូបមិនបានផងគេក៏ជាមនុស្សនៅក្រៅមេឃដូចជាពួកយើងយ៉ាងចឹងដែរលោកយល់ថាគួរធ្វើយ៉ាងម៉េចទុកចិត្តចុះទៅវិញខ្ញុំធ្វើវាឲ្យបានល្អលបងកូនគេជាបិសាចកុំនិយាយប្រដេបដាស់កូនស្វាលោកម្ចាស់ឆៅជាទេវតាឲ្យទ្រព្យរបស់ពួកយើងណេះយកទៅទីថ្នាក់ពុកឯងទៅចុះជិះលោកម្ចាស់ឆៅលោកអូនកូនអ៊ីងសុំជុំលាសិនហើយស្រីទី2បើបំរើបានចាត់ទ្របគ្មានគុណធម៌ទាំងអស់នោះទៅវិញអស់ហើយបងទី2សូមគោរពអ្នកបងទាំងពីរឈីឡានមិនមិនទៅទទួលបងទី2ទៅចាំពោះមនុស្សគ្មានគុណធម៌មិនចាំបាច់គោរពធ្វើស្អីទេឈីឡានឆ្វេងស្ដាំសុទ្ធតែជាល្បិចកលរបស់ឆៅចៅទាំងអស់បងធំមានការជឿជាក់បំផុតចំពោះបងទី2ឯងជិះរៀបការចូលគ្រួសារលាវហើយរៀបការហើយត្រូវតាមប្តីឯងមិនជឿលើខ្សែភ្នែកបងធំទេចិត្តមនុស្សពិបាកស្ទងណាស់អ្នកដែលមិនដឹងមេតបគន់គ្មានសត្រូវប្រៀបនោះទេបើគេចង់ទៅណាអ្នកណាទៅរៀបរៀងគេឈ្នះខ្ញុំសុកចិត្តឲ្យគេទៅផ្សះផ្សាជាមួយនឹងបងធំឆ្លៀតពេលចែកឆៅកំពុងតែច្បាំងជាមួយនឹងយានសាតប100,000អ្នកតបកំពុងតែវាយលោកស៊ីឆាងនោះទៅគប់បីចំពោះបងធំមែនហើយបងស្រីនិយាយត្រូវណាបងទី2កុំបារម្ភពីពួកខ្ញុំអីអញ្ចេះចោះធ្វើតាមឈីឡានទៅបងទី2ខ្ញុំសុំវបងទៅរកបងធំលាវទៅឈីឡានបងទី2មានសិទ្ធិសម្រេចខ្លួនឯងឯងនិងបងទី2ធ្លាប់នៅស្រុកជាមួយគ្នាឯងគួរតែស្គាល់បងទី2ឲ្យបានច្បាស់គាត់អីងពិបាកធ្វើណាខ្ញុំសុំលាសិនណាហេតុអីបានជាបងចង់នៅទីនេះអើយ
ថ្ងៃនេះតើនឿយហត់ទេអត់ទេនាំគ្នាទៅសម្រាកតិចទៅឡានណានេះជាកំនូខ្ញុំគូមើលមើលស្អាតទេមើលទៅដឹងថាធ្វើស្អីទេធ្វើម្ដងទៀតទៅម៉ាចាំខ្ញុំជួយម៉ែកូនស្រីកូនមកហើយឯងហើយហត់ទេកូនអត់ទេឬថាក្មេងខ្វិលកបីនោះជាអ្នកធ្វើណាហើយមិនដឹងទេចាំព្រឹកឡើងមិនឃើញមនុស្សផងបានហើយបានហើយជម្រុះមើលទៅទៅចេញចេញអេមេតបលីមកហើយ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 មេតបលីមេតបលីមើលតើគឺអ្នកខ្វិលកបីនោះហើយមែនទេណែកុំនិយាយផ្ដេសផ្ដាសពេលនេះគេជាមេតបគាត់អ៊ីងហើយណាលោកមកហើយគឺជារីយើងសុខសាន្តណាលោកមេតបលីនេះគឺជាកូនស្រីរបស់ខ្ញុំកូនស្រីរបស់ខ្ញុំមកពិសាស្រាទៅសុំជើញសុំជើញជើញជើញកាអូទីពីអាចាប់លើបាននេះថាប្រពន្ធដែលមិនទាន់រៀបការរបស់លីវពេពិតជាមិនស្គាល់នៅស្រុកហើកាងជាមួយឈ្មោះគាត់អ៊ីងនោះមែនត្រូវអើយមានដំណឹងរបស់លីវពេទេលីវពេលួចពឹងពាក់យានសៅប៉ៃម៉ាអ៊ីថាគាត់អ៊ីងសម្លាប់មេតបយានឡាងធ្វើឲ្យយានសៅខឹងចង់សម្លាប់លីវពេហើយសម្លាប់ហើយនៅមិនទាន់មានដំណឹងទេព្រមលោកយើហើយហើយយើយត្រូវលើមកប៉ាក់ប៉ាក់ម្ដងទៀតចូលអូនឡើងទៀតនិយាយ8ដងហើយអីដូចជាអ្នកនៅហើតុងយ៉ាងចឹងត្រូវហើយបើអញ្ចឹងចេះធ្វើម្ហូបនៅហើតុងទេមិនចេះទេលោកអាចចេះត្រូវហើយហើយលីទេគឺលោកអាចម្ហូបនៅហើតុងគឺឆ្ងាញ់ហើយសមនឹងស្រារបស់ខ្ញុំមែនលោកសាមឺស្រានេះគឺពនាងបាត់ដោយផ្ទាល់ឈ្មោះថាស្រាជាវឈុនប៉ាខ្ញុំផឹកស្រាចុះកងទ័ពនៅក្នុងរៀបចំហើយនៅ
ខ្លាចគាត់អ៊ីងចៃស្រាសម្រាប់មនុស្សហែធ្វើសង្គ្រាមស្បៀងមិនគ្រប់ហូមខ្ញុំដាក់បញ្ជាឲ្យយកអង្គមកបិទស្រាដូច្នេះទីនេះបើលួចបិទស្រានឹងត្រូវកាត់ក្បាលចុះអ្នកផឹកស្រាមានទោសទេមានទោសតាមពិតអ្នកចង់ខ្ចីស្រាសម្រាប់មនុស្សគឺលោកចាស់ចាឆាទេតាមពិតលោកខ្លាចខ្ញុំមិនហ៊ានផឹកទេមានស្រាផឹកទៅហើយខ្ញុំទៅខ្លាចអីឡើយកូនអ៊ីងលោកនឹងខ្ញុំផឹកស្រានៅទីនេះតើឲ្យល្មើសនឹងពេលធម្មតាទេច្បាប់របស់លោកខ្ញុំគិតថាគឺវាសាសមណានិយាយបានល្អមេតបគាត់ណាព្រមជបុកចបល់បើស្បៀងមិនគ្រប់គ្រាន់មហូបស្រូវរបស់លោកមានតែធ្វើបែបនេះហើយលោកមើលដែរនឹកដល់ផ្ទះឲ្យមែននេះខ្ញុំគ្មានផ្ទះទេខ្ញុំបានបញ្ជូនមនុស្សគ្រួសារលីវទៅផ្ទះវិញអស់ទៅហើយខ្ញុំឲ្យចាងឡើងនាំទៅហៅសំអ្នកទៅការពារទៀតផងខ្ញុំជូនលោកជាមនុស្សសុភាពបរោះមេតបគន់ថាខ្ញុំសុភាពបរោះពិតជាឆើមឹងទឺខ្ញុំរៀសខ្លួនខ្លាំងណាខ្ញុំថាលោកជាសុភាពបរោះមិនបានថាសុភាពបរោះពិតទេខ្ញុំជាមនុស្សតូចតាចទេមកមកមកលោកមេតបគន់ទទួលស្រាអ្នកតូចតាចចានខ្ញុំគ្រាន់តែជាអ្នកដឹកក្បីប៉ុណ្ណោះហេតុអីលោកម្ចាស់ឆាឆាដាក់ខ្លួនបែបនេះបើមិនធ្វើអញ្ចឹងថ្ងៃនេះអាចរស់បានសុខទេខ្ញុំសុខចិត្តលឹកជង្គង់គោរពលោកមួយជីវិតគាត់អ៊ីងខ្ញុំចេះតែក្បាច់គុណក្បាច់កប៉ុកប៉ុណ្ណោះមិនអាចនាំសន្តិភាពបានម្យ៉ាងមនុស្សនៅក្នុងបន្ទាយលោកពូកែនៅទីនេះមានតែបង្កបញ្ហាដល់លោកទេចុះបងប្រុសរបស់លោកលីវពីដឹកនាំលោកនឹងចាងពីយ៉ាងម៉េចដែរវិធីរបស់របស់លីវលោករៀនមិនចេះទេព្រោះតែពួកយើងនៅទីនេះគ្មានការស្អប់ហើយក៏គ្មានមនុស្សចេតនាដែរបើអញ្ចឹងស្រួលទេមេតបគន់មកស្អីក៏មានដែរយ៉ាងម៉េចដែរតាមពិតទៅលោកមេតបចាស់លែងគ្រួសារលីវពីខ្ញុំអរគុណលោកណាស់ខ្ញុំនឹងសងគុណលោកវិញតែខ្ញុំហើយនៅលបងលីជាបងប្អូនស្លាប់រួមគ្នាឲ្យតែមានដំណឹងពីគាត់ខ្ញុំនឹងទៅវិញភ្លាមដល់ពេលនោះបើលោកម្ចាស់ចៅថាលែងខ្លាចចុះពីភ្នំនោះលោកសម្រាប់ខ្ញុំចុះហើយដល់វិញក៏ជ្របល់លោកវាដាក់ជាប់ទៅតែលីវពេបែបនេះបើសិនជាលោកចង់ខត់ឲ្យខ្ញុំនៅនោះមនុស្សនៅតែចិត្តមិនបាននៅទេសំស្រប់ណាផឹកស្រាមិនធូរអារម្មណ៍តែបំបត្តិសុខភាពយកស្រាធ្វើជាភ្លេងកំដរជីវិតផឹកនេះខ្ញុំអ្នកនិពន្ធនេះលោកដឹងទេលោកមិនជាអ្នកផឹកស្រាល្មើសរបស់ខ្ញុំនោះទេចុះមានអ្នកណាទៀតចៅប្រុសរបស់ពេតខុងខុងឡុងលោកម្ចាស់ខុងហ្នឹងគឺគេសំជាលោកម្ចាស់ដែរលោកឲ្យគេផឹកទឹកបានឲ្យគេផឹកស្រាគឺពិបាកជាខ្ញុំទុកលោកឲ្យនៅទៅទៀតមកផឹកណា
ណាយបានណាយខ្ញុំដល់ហើយអរគុណអើលោកថាលោកគ្មានផ្ទះទេខ្ញុំជូនផ្ទះមួយដល់លោកតើលោកព្រមដែរទេលោកនិយាយពីទីនេះគឺទីនេះអើយអរគុណណាអរគុណណាក្នុងចិត្តរបស់លោកឈីឡានគឺទទេស្អាតចិត្តខ្ញុំទទេស្អាតជូនណាមកហើយហេតុអីមកខ្ញុំយល់សពបែបនេះទៀតចិត្តទទេស្អាតមិនអាចយល់សពបានទេលោកម្ចាស់នៅក្នុងមហូបដាក់ថ្នាំហើយអត្តពលថ្នាំមានពេល12ម៉ោងនេះស្រីនោះត្រូវពួកយើងចុះជីបចោបួនចំណុចហើយមុនពេលដែលមេឃភ្លឺអ្នកណាក៏មិនអោយនៅក្បែរមេតបគាត់ដែរអ្នកបងសូមអ្នកបងគ្រប់ខ្លួនឯងផងនេះគ្រាន់តែជាការយល់សប្តិតែប៉ុណ្ណោះចាំបាច់គិតមែនតើធ្វើស្អីទោះជាយល់សប្តិក៏មិនត្រូវធ្វើខុសដែរឬមួយក៏ក្នុងសុបិនក៏លោកមិនហ៊ានស្រឡាញ់ខ្ញុំដែរកាលនោះដើម្បីខ្ញុំលោកសម្លាប់មនុស្សស្អីក៏មិនខ្លាចដែរគាត់អីងសម្លាប់ជីវិតមនុស្សក៏ដើម្បីជួយមនុស្សលោកមិននិយាយចេញមកមិនក៏ដឹងថាក្នុងចិត្តខ្ញុំគិតស្អីលោកនិយាយទៅលោកមិននិយាយចេញមកមិនក៏ដឹងថាក្នុងចិត្តខ្ញុំគិតស្អីលោកប្រាប់ខ្ញុំមកលោកគិតស្អីលោកប្រាប់ខ្ញុំមកខ្ញុំចង់ឲ្យលោកប្រាប់ខ្ញុំតើលោកគិតស្អីលោកគិតស្អីគេណាខ្ញុំគ្រាន់ដឹងថាអ្នកបងច្បងថ្លៃខ្ញុំចាំមកខ្លាំងធំណាអាយជិនណាគឺលោកចាលីវខ្ញុំមកគាត់នៅទូយ៉ាងបន្ទាយតបយិនសើមិនតបគាត់ជីវិតខ្ញុំទុកមិនបានទេលោកមិនតបគាត់លោកមិនតបគាត់លោកមិនតបគាត់លោកមិនតបលោកមិនតបគាត់ខ្ញុំត្រូវការជួបចាឆាយThank you.
លោកមិនចេះឆើចេញពីក្រុងតាំងពីព្រឹកម្ល៉េះមិនដឹងពេលណាមកវិញទេប្រាប់លោកមិនចេះឆើទៅគាត់អ៊ីងសុំលាចេញបញ្ជារបស់យើងគេចង់ទៅឲ្យគេទៅដោយស្រួលទៅចុះលោកម្ចាស់មិនឲ្យលែងខ្លាឡើងភ្នំវិញទេយើងបានសន្យាជាមួយគេហើយពេលនេះសង្គ្រាមធំចិត្តមកដល់ហើយទោះបីជាធំប៉ុណ្ណាក៏ដោយក៏ត្រូវពិភាក្សាគ្នាសិនដែរពួកយើងទប់ទល់ចំពោះយានសៅយ៉ាងម៉េចដែរលើពេលនៅក្នុងមន្ទីររបស់យានសៅបើគាត់អ៊ីងចូលដៃជាមួយទ័ពយាននោះកាន់តែពិបាកខ្លាំងហើយលោកមិនតំនិយាយត្រូវគាត់អ៊ីងនោះដឹងថាយើងដាក់ឋានគេគេប្រកាសជាស្អប់យើងមិនខានទេក្រែងយើងបាននិយាយរួចហើយបើគេចង់ទៅឲ្យគេទៅចុះពួកលោកមិនលឺទេក្រែងលោកបាននិយាយហើយថាយានសានមានមេតបចុះចូលឈ្មោះចាងហឺនមេតបចាងមានប្រាជ្ញាក្លាហានតែមិនអាចប្រកាសបានដូច្នេះលួចទៅចុះចូលនឹងគេបំរើម្ចាស់ឯងមិនបានហើយនៅទៅរកកន្លែងដទៃស៊ីបាយទៀតមនុស្សនេះអាចប្រើបានទេមនុស្សគឺលោកជាអ្នកណែនាំមកគួរទុកគួរសម្លាប់សម្រាប់លើលោកទៅចុះអរគុណលោកចាស់យើងសើចិត្តវាយមកហើយហើយអាចចងរៃសុននៃចាំងតុងវិចង់ឆ្លៀតឱកាសទៀតពួកលោកថានៅមើលគួរធ្វើយ៉ាងម៉េចតបគេ5000នាក់វាយឈ្មោះពីក្រោយចាំងតុងចាត់គិតកោ30នាក់លួចសម្លាប់មេតបសុនចោលទៅបានជើងធ្វើតាមពួកលោកនិយាយទៅណាមកទៅយើងពួកយើងអាចទៅបានហើយអរគុណលោកបងកូនហើយដែលជួយណែនាំពួកខ្ញុំអរគុណលោកបងអរគុណលោកបងខ្លាំងណាស់លោកបងលោកបងគាត់របស់គាត់ជាអ្នកមានគុណណាស់បានហើយបានហើយបានហើយក្រឡាក្រឡាមកក្រឡាមកក្រឡាមកបានហើយក្រឡាទាំងអស់គ្នាក្រឡាអរគុណក្រឡាបានហើយមណីទេអរគុណមកមកក្រឡាមកបានហើយអរគុណអរគុណរបស់ទាំងអស់នេះគឺមេតតចាស់ឆាឲ្យមកទេបើសិនជាចង់អរគុណនោះតអរគុណលោកម្ចាស់ឆៅទៅលោកបងគាត់ពួកខ្ញុំទៅទៅលោកម្ចាស់ចៅបានធ្វើសម្បត្តិឆ្លងកាត់រួចហើយត្រូវហើយមើលអើយរួចអើយបានចឹងល្អហើយលោកបងគាត់ទេវតាពេទ្យឲ្យខ្ញុំចាំឲ្យបងពេទ្យទុកប៉ាតាមផ្លែហើយទុកវិញចុះទុកទិញឲ្យឪពុកម្ដាយហូបទៅហើយស្ដាប់មកកប់គាត់ផងណាទៅបងប្អូនទាំងអស់គ្នាថែរក្សាខ្លួនផងលបងកូនចេញដំណើរហើយអ្នកបងលបងកូនអើយលបងកូនសុំជួយតើបងស្រីសុខសប្បាយទេលបងលបងកូនកូនThank you.
ហើយបានហើយទៅចុះបានទៅចុះទៅចុះមួយនេះស្រស់ល្អណាស់មិនបាច់ទេយកទៅចុះទៅពិតជាមិនបាច់មែនទេចុះពីទៅមកអណលិកាឆ្លងកាន់ខ្ញុំគាត់អ៊ីងនិយាយតែមន់ចឹងខ្ញុំមិញស្គាល់ច្បាស់ដែរបងទី2លោកមានត្រង់ខាងនេះតើមានបញ្ហាអីមែនទេមនុស្សនៅលើរទេះក៏ចោះមកដែរមនុស្សរបស់មេតបក៏ពិនិត្យដែរមែនទេសុំកុំឲ្យលម្អដល់ពួកខ្ញុំលម្អនៅមកបន្តិចហើយរាប់ដល់មនុស្សគ្រប់ច្រកបញ្ជាពីព្រះអង្គសម្រាប់កូនអ៊ីងបងទី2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 Thank you.
ខ្ញុំនឹងចាឆាយមានកិច្ចសន្យាបើខ្ញុំចង់ទៅគេនឹងឲ្យខ្ញុំទៅនោះគឺលោកសន្យាជាមួយគេខ្ញុំធ្វើទៅតាមរៀងជាទេតើចាឆាយចង់សម្លាប់ខ្ញុំឬមួយក៏អ្នកដទៃចង់សម្លាប់សម្លាប់គាត់អ៊ីងជាមជារបស់ប្រងឬក៏ដាច់ខាតត្រូវសម្លាប់យើងនេះជាបញ្ជារបស់ព្រះអង្គមើលទៅផ្លូវខាងត្បូងមិនស្រួលទេស្អែកពួកយើងទៅទិសខាងជើងទៅខ្ញុំមិនចង់សម្លាប់មនុស្សទៀតទេបងទី2រឿងនៅថ្ងៃនេះតើបងបង្ខំចិត្តមែនទេខ្ញុំជាកងទ័ពគួរតែសម្លាប់ស្ត្រីនៅសមរភូមិហើយតែប្រទេសជាតិច្បុកច្បល់បងអាចមិនសម្លាប់មនុស្សបានទេខ្ញុំដឹងថាបងទី2មានចិត្តមេត្តាធម៌តែទេវតាឲ្យបងរៀនចេះក្បាច់គុណអស្ចារ្យមួយគឺចង់ឲ្យបងកម្ចាត់ពួកបិសាចចិត្តអាក្រក់រកយុត្តិធម៌ខ្ញុំគ្រាន់ជាមនុស្សធម្មតាតែខ្ញុំមានសមត្ថភាពឲ្យកម្ចាត់ពួកអាក្រក់បានណាបងកំបាននេះបងទុកទៅ
ទុកការពីខ្លួនតែបងបានជួយមនុស្សច្រើនណាខ្ញុំសម្លាប់មនុស្សច្រើនជាងនេះទៅទៀតមេចិត្តភ្លឺហើយអ្នកបងសម្រាប់យកកម្លាំងខ្លះទៅពួកគេជាបងប្អូនអ្នកពិភពគុណទៅយើងហានពូអាយនៅចាំខ្ញុំទេលោកបងគាត់មិនមកអ៊ូយ៉ាងទេអានេះគឺប្រពន្ធរបស់លោកបងប៉ៃលោកបងគាត់ថ្មីថ្មីសុខសប្បាយទេមិនយ៉ាងមានសំណាងរកស៊ីកាក់កបដោយឯងទៅខ្ញុំមើលទៅនៅក្នុងភូមិនេះសិតតែបងប្អូនរបស់ឯងទាំងអស់ហើយសត្វពឹងលើសំណាអាចារ្យកងជើនោះហើយគ្រាន់តែដុតបន្តិចឆេះក្រុងលោកយ៉ាងទាំងអស់លោកអូនហាន់ណាអាជីពដើមរបស់ឯងនៅធ្វើទៀតទេពូហាន់លែងរវល់រឿងពិភពគុណទៀតហើយគួរឲ្យសោកស្ដាយណាអ្នកណាមិនដឹងពូហាន់ជាអ្នកកម្ពុជាផលិតអាវុធសម្ងាត់លេខ1ក្រោមមេឃនេះគឺសម្រាប់ខូខើពេលហើយបាបកម្មពើបៃបាក់គ្រួសារកានបកគំតបានលបងគាន់ទេម្លេះខ្ញុំដៃម្ខាងទៅហើយប្រទេសជាតិច្បងច្បល់មិនអាចនៅតែម្នាក់ឯងទេឡើយខ្ញុំត្រូវទៅខាងបងលីបងប្អូនប៉ាហ្វូមិនទាំងអស់ចុះចូលនៅលបងលីពេកទៅមិនទៅហាន់ហ្វូតាមលោកម្ចាស់ទាំងពីរជាង10ឆ្នាំមកហើយពេលនេះចិត្តសម្លាប់សត្រូវក៏គ្មានដែរបានចឹងបានខ្ញុំមិនខំឯងទេតាមពិតខ្ញុំមកថ្ងៃនេះចង់ខ្ចីទូរបស់ឯងជូននៅបងធំទៅសិនតាបាននេះលោកបងគាត់ហេតុអីនៅច្បាំងតទៅទៀតមនុស្សនៅស្លាប់មិនទាន់គ្រប់គ្រាន់ទៀតទេម
ពួកយើងច្បាំងពីមុនគឺដើម្បីយើងរស់នៅបានសុខពេលមេតបចាយមកដល់ប្រជារាស្ត្រមានសេចក្តីសុខណាស់ថ្មីត្បិតលំបាកបន្តិចតែក៏ជាការរស់នៅមួយដែរឯងខ្លាចជាមនុស្សចាស់ឆាពីកាលខ្ញុំគ្រាន់តែជាមនុស្សសាមញ្ញប៉ុណ្ណោះលោកម្ចាស់ឆាឲ្យខ្ញុំធ្វើគឺរស់នៅដោយសុខស្រួលថ្ងៃនេះអាចលើកលែងគាត់អ៊ីងម្ដងទេលោកបងគាត់ខ្ញុំមិនមែនជាដៃគូរបស់លោកបងទេប៉ុន្តែវាជាបញ្ជារបស់ព្រះអង្គលោកបងគាត់ហាត់អីក៏មិនគេចលោកបងដឹងថាម្ជុលនេះមានពឹសទេព្រោះឯងធ្លាប់ជាបងប្អូននឹងខ្ញុំឯងមិនអាចឈ្នះខ្ញុំបានខ្ញុំតឲ្យឯងមកស្និទ្ធចុះមកស្និទ្ធនេះគឺយើងដាច់ចំណងនឹងគ្នាហាត់អីក៏ឯងមិនគេចព្រោះបងជាបងប្អូនរបស់ខ្ញុំខ្ញុំមិនអាចសម្លាប់បងនេះផ្ទាល់បានទៅបងតាន បើខំខ្ញុំនឹងសម្លាប់គេនេះចោលហើយសម្លាប់ទៅសម្លាប់ទៅសម្លាប់ទៅWhat?
អ្នកបងអ្នកបងអស់អីហើយយើងនឹងជកបិទនេះសម្រាប់អេងសងសឹកឲ្យលោកបងរបស់យើងគាត់អេងឲ្យស្លាប់បានដល់លែងអ្នកបងទៅលោកមេតបតាមលោកលោកមេតបដឹងខ្លួនហើយអាត្មាគឺស្នាក់នៅភ្នំនេះតាំងសមាធិអរគុណប្តីជាគុណជួយជីវិតខ្ញុំលោកមេតបអញ្ជើញគួយមកអាត្មាគ្រាន់តែជាអ្នកផ្សំថ្នាំប៉ុណ្ណោះជាង10ថ្ងៃមុននេះឈីឡានបានមើលថែទាំលោកមេតបមិនដេកមិនពួនយប់មិញនេះនាងបានទៅវត្តថ្វាយបង្គំព្រះសម្មិថែរសាលោកនេះទើបជាប្រគុណលោកមេតបត្រូវរបួសពឹសចូលជ្រាបពេញឆ្អឹងអាត្មាមិនសូវពូកែបន្សាបពឹសខាងក្នុងខាងក្រៅទេខ្លាចតែដល់រដូវរងាលោកមេតបឈឺចុកចាប់ឆ្អឹងខាងក្នុងទេគាត់អ៊ីងអាយរស់នៅបានជាការផ្សាយបើរស់ត្រូវតែរស់ឲ្យល្អវាគ្រាន់តែកុំថិតក្នុងភាពឈឺចាប់ខ្ញុំគ្មានចំណេះវិជ្ជាអីទេចេះតែនាំទុកដាក់ខ្លួនអត់ទេទុកវាមានពេលខ្លះក៏មករកមនុស្សដែរមានអីប្លែកទៅលោកមេតបគាត់ទៅហើយគាត់ពឹងឲ្យអាត្មាជួយដំណើរអ្នកនាងឈីឡានទៅជួបនឹងលោកមេតបធំលាវពេលគាត់និយាយថាគាត់ទៅណាលោកមេតបអត់ប្រាប់ទេគ្រាន់តែសួររកផ្លូវទៅរកមន្ត្រីលោកលុនណេណាអាត្មាយល់ថាលោកមេតបមានន័យថាគ
ឺចង់វាយដានតបសត្រូវទៅទិសខាងជើងដើម្បីឲ្យអាត្មាជួនដំណើរអ្នកនាងទៅលយ៉ាងដោយសុវត្ថិភាពលោកគឺគាត់នឹងមែនទេអញគឺសៀវស៊ីដែលសម្រាប់ជារៀស50000អ្នកនៅពីងជើងមែនទេជារៀស50000អ្នកគឺគេបះបោស្លាប់មានឯគួរស្ដាយលឺថាពីមុនឯនៅពេជ្រជើក៏ធ្លាប់បះបោដែរបើបោកានោះព្រោះតែអត់បាយស៊ីតែបះបោឯនៅតែអត់ស៊ីដដែលហើយថាមួយពេលនេះយើងស៊ីឆ្ងាញ់ណាដឹងខយជាកែខ្លួនធ្វើដូចយើងទៅវាល្អមិនដូចទេយើងសម្លាប់មនុស្សមិនដើម្បីបាយទេហើយយូខយហើយគឺដូចតែយើងនេះសម្លាប់ហើយសម្លាប់បងតបធំជាង100000អ្នករបស់យានសៅមកដល់គាត់ទួយមានទូកចំបាំងរាប់រយផ្ដុំគ្នាតាមទន្លេតបធំវាយបើកផ្លូវមើលទៅគេចង់វាយលុកតាមចាប់ទន្សាយហើយអាយានសៅនេះពិតជាមនុស្សចោលម្សៀតមែនតាំងខ្លួនជាតោស្អីទៅព្រោះយើងចាត់តបច្រើនវាយលុកទៅគេចង់តាំងខ្លួនគេធ្វើជាតោទៅវាមិនរួចទេតើលីវពេញណេណាទៅលោកយ៉ាងកំឡុងតបមានតែ100000អ្នកទេលីពេនៅលយយ៉ាងគាត់អ៊ីហេតអីទៅភៀកខាងជើងទៅវិញខុងសៀវនៅតុងលីងលយយ៉ាងមានហាន់ហ្វូនិងម៉ង់តានផ្លូវទឹកមានសៀវស៊ីវាសុទ្ធតែងប់ក្រោមដៃរបស់កំបិតគាត់អ៊ីងប្រាប់យើងមកតើហេតុអ្វីមានតបធំទាំងបួនបញ្ជាចាប់ចោលកំបិតគាត់អ៊ីងបញ្ជាតើបញ្ជានៅណាជាចាំបានច្បាស់ណាស់ថាយើងបានបញ្ជាឲ្យលែងគេទៅហើយពួកលោកស្ដាប់មិនយល់ឬក៏មានចេតនាប្រឆាំងបញ្ជាលោកមិនទប់គឺខ្ញុំជាអ្នកបញ្ជាគឺខ្ញុំជាអ្នកបញ្ជាគឺខ្ញុំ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 បញ្ជាលោកមិនទប់គឺខ្ញុំបញ្ជាគឺខ្ញុំបញ្ជាគឺខ្ញុំបញ្ជា
លឹកជាគុកទាំងអស់គ្នាមានន័យថាម៉េចលើកលែងតែចង់បះបោពួកគេចង់បះបោហើយលោកវិជ្ជាខ្ញុំសុខចិត្តទទួលទោសប៉ុន្តែការដោះលែងគាត់អ៊ីងជាមនុស្សប្រកែកគឺដូចប្រលែងខ្លាចូលព្រៃវិញអញ្ចឹងលោកលឹកជាគុកដែរចង់បះបោដែរអីសុគ្រីបគឺសំខាន់បើលោកម្ចាស់ដាក់ទោសសម្លាប់ម្នាក់ពមាន100សម្លាប់លោកម្នាក់គឺវាគ្រប់ហើយតើត្រូវទេលោកម្ចាស់លោកមេតមិនទាន់ដល់វេនស្លាប់ទេបើយើងមិនសម្លាប់គេគេនឹងសម្លាប់យើងសម្ដីនេះលោកធ្លាប់និយាយខ្ញុំប្រាប់ស្អីដល់លោកខ្លះបើសិនជាយើងមិនសម្លាប់គេគេនឹងសម្លាប់យើងហើយត្រូវគឺយើងបាននិយាយមែនក្រោលឡើងទាំងអស់គ្នាមកពួកលោកត្រូវហើយគឺខ្ញុំជាអ្នកខុសគាត់អ៊ីងឋាននៅកន្លែងយើងគឺគ្មានមនុស្សសេចក្ដីតនាទេពិតជាឲ្យគេទីត្រូវមែនហុចដៃមកខ្ញុំមកមនុស្សម្នាក់គ្រប់គ្រងមិនបានផងតើគ្រប់គ្រងនគរយ៉ាងម៉េចគ្រប់គ្រងមិនបានព្រោះទីនេះមានមនុស្សសេចក្ដីតនាសុំសួរថាអ្នកប្រុសយ៉ាមិនទេណាយ៉ាមិនបានបិទទ្វារទៅហើយខ្ញុំឮថានៅទីនេះមានតន្ត្រីម្នាក់ដែលលោបលន់បំផុតហើយជាជនគំរូថែមទៀតផងមនុស្សនៅក្នុងក្រុងត្រូវមន្ត្រីលោបលន់នេះបំភ័យរត់អស់ហើយលោកយល់ខ້ອຍយប់នេះមានផ្កាយចង្រៃរះមនុស្សវារត់អស់ទៅហើយខ្ញុំចង់រំមន្ត្រីលោបលន់នោះមិនមែនរូបលោកទេដូចតែគ្នាទេតើលោកតាក់ទងអីជាមួយគេខ្ញុំជាមន្ត្រីរងបន្ទាប់គេមួយខែមុនខ្ញុំសម្លាប់គេហើយព្រះអង្គជាអ្នកដាក់រៀបជាដើម្បីឲ្យយើងមកការពារស៊ីងយ៉ាងនេះតែម្នាក់ឯងគឺលោកជាអ្នកដឹកមនុស្សចាញ់អស់មែនទេឮថាលោកមេតបគាត់ឈ្មោះមកទិសខាងជើងតាមផ្លូវនៃហតពេលកាត់ព្រៃកាត់វាល
ខ្ញុំមិនហ៊ានឲ្យខកខានទើបស្កាត់មកឲ្យទាន់លោកមេតបគាត់នេះលោកជាមន្ត្រីល្អម្នាក់លោកទៅចុះស្នៀតដើរល្អស្នៀតដើរមិនល្អទេគឺដើរល្អស្នៀតដើរល្អមែនតែកម្លាំងលោកមិនគ្រប់ខ្ញុំដឹងហើយឈប់ឯងទៅលោកហត់ខ្លាំងហើយចាំដល់ហត់តើប្រតិកម្មអ៊ីងសុំបីតែជីវិតខ្លួនក៏មិនត្រូវការតាសំទេគ្រាន់តែចង់ខាត់លោកមេតបមួយម៉ោងគឺវាសាសមលោកស្មានតែគាត់អ៊ីងពិតជាធ្វើបាបមនុស្សមែនទេលើលោកនេះអ្នកណាទៅទាយដឹងទៅឆើឆើថាដោះលែងខ្ញុំទីបំផុតចាត់គេឲ្យមកសម្លាប់ខ្ញុំតែអ្នកណាថាមិនប្រកបត្រូវខុសទុកឲ្យប្រអល់ជាអ្នកកាត់បើសិនគាត់អ៊ីងមានទោសខ្ញុំសុខចិត្តទៅទទួលទោសបានជឿចាំខ្ញុំធ្វើការចាប់ហើយខ្ញុំនឹងមកស៊ីយ៉ាងឲ្យលោកដាក់ទោសលោកមិនមកវិញទេការងាររបស់លោកមិនដាច់ធ្វើចប់ទេពីថ្ងៃមុនមានលោកសង់មួយអង្គហើយនឹងស្រីម្នាក់ធ្វើដំណើរទៅលោកយ៉ាងខ្ញុំដឹកនាំទ័ពទៅណានយ៉ាងដោយផ្ទាល់ជាពួកគេមកស៊ីយ៉ាងហើយអណាមនុស្សពួកគេបានលាក់ខ្លួនហើយខ្ញុំបានឃុំពួកគេទុកបាត់ហើយ
សុំលោកមេតបទៅស៊ីទូជាបញ្ញាប់ទៅបើពុំនោះទេពួកគេនឹងអត់ពួកគេច្បាស់ជាអត់បាយស្លាប់នៅទីណាប្រាប់ខ្ញុំមកពុំនោះទេខ្ញុំមិនមានតាធាត់ទេមិនចាំបាច់ឆាប់ទៅវិញខ្ញុំគឺគាត់អ៊ីងកំពុងរងអ្នកនាងម្នាក់ហើយនៅលោកសង់មួយអង្គសុំសួរទាំងអស់គ្នាមានឃើញទេគេសម្លាប់លោកម្ចាស់ហ្វាងសម្លាប់គេចោលទៅសម្លាប់គេចោលទៅគេសម្លាប់ទៅចោលទៅសម្លាប់គេទៅសម្លាប់គេទៅជាងសម្លាប់គេទៅសម្លាប់គេចោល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 ទៅសម្លាប់គេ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 ចោលទៅសម្លាប់គេចោលទៅសម្លាប់គេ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 ចោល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 ទៅសម្លាប់គេទៅសម្លាប់គេទៅសម្លាប់គេទៅចោលទៅសម្លាប់គេចោលទៅទៅសម្លាប់គេទៅសម្លាប់គេទៅសម្លាប់គេចោលទៅទៅសម្លាប់គេទៅសម្លាប់គេចោលទៅសម្លាប់គេទៅវងជឺគេមិនសម្លាប់មនុស្សប្រទេសផ្ដាស់ទេពួកយើងនៅក្រៅក្រុងរកឃើញនាងឈីឡានទៅហើយណៃបានហើយអាយទៅបានហើយyeah
បើទ្វារយើថាមកទ្វារឈប់សិនឈប់សិនមិនអាចសម្លាប់នោះទេតែនេះសុទ្ធតែជាមនុស្សរបស់បងជឺមិនថាខ្ញុំសួរយ៉ាងណាទេពួកគេមិនព្រមនិយាយពីដំណឹងរបស់ឈីឡានសោះរហូតដល់លោកម្ចាស់ឆើឆើចេញមុខទៅពួកគេព្រមនិយាយថ្ងៃនេះមនុស្សទាំងនេះត្រូវតែស្លាប់លោកមេតបគន់មិនសម្លាប់ពួកទាំងនេះទេបើលេចដំណឹងនេះទៅក្រៅលោកនឹងស្អុយឈ្មោះហើយស្អុយគឺស្អុយរាប់ម៉ឺនឆ្នាំអ្នកណាប៉ះពាល់ពួកគេខ្ញុំសម្លាប់ចោលអញ្ចឹងលោកមិនអាចធ្វើអ្នកខ្លាហានបានទេលោកអត់ឱកាសហើយខ្ញុំថាឲ្យអ្នកណាប៉ះពាល់ពួកគេខ្ញុំសម្លាប់ចោលបានបើលោកមេតបគាត់មិនចង់សម្លាប់មនុស្សហើយអញ្ចឹងដោះលែងពួកគេបងប្អូនអ្នកភូមិទាំងអស់បើរឿងថ្ងៃនេះលេចឮទៅខាងក្រៅគឺត្រូវមានពាក្យមួយឃ្លាគឺសម្លាប់ទាំងពូជតែម្ដងរំខានហើយលោកបងគាត់អ៊ីងអ្នកក្លាហានលោកអ្នកធ្វើចុះឯមនុស្សតូចតាចខ្ញុំជាអ្នកធ្វើលោកយ៉ាងពីមុនគឺជាឋាននរកមួយថ្ងៃនេះបានប៉ុណ្ណឹងលោកម្ចាស់ចៅមានគុណសម្បត្តិគ្មានអ្វីព្រៀមគួរឲ្យស្ដាយក្រៅក្រុងលោកយ៉ាងជាឋាននរកទៅវិញព្រះមានពុទ្ធិកាថាឋាននរកតាមពុទ្ធិកាយល់ឃើញមួយតើមើលឃើញឋាននរកឬឋានសួគ៌វាស្ថិតនៅលើខ្លួនឯងទេខ្ញុំសុខចិត្តឃើញឋានសួគ៌វិញប្រសើរជាងតែបើដូចជាមិនចំពេលទាល់តែសោះតាមពិតរឿងទាំងឡាយបើគិតឲ្យវែងឆ្ងាយវាដូចជាធ្វើឋាននរកមួយសម្រាប់ខ្លួនអញ្ចឹងអើខ្ញុំគុំគិតងាយទេអើខ្ញុំគិតវែងឆ្ងាយលំបានណាក្នុងឋាននរកមានឋានសួគ៌ក្នុងឋានសួគ៌មានឋាននរកគិតតិចគិតច្រើនគឺស្ថិតនៅលើខ្លួនឯងបើអញ្ចឹងខ្ញុំសុខចិត្តគិតតិចតិចទៅចុះសេះហូបរួយហើយអរគុណលោកម្ចាស់ហើយដែលជួយជីវិតអត្បាលាសិនហើយអរគុណបណ្ឌិតជគុណអរគុណអត្បាលាគួយចុះមកលោកគិតថាខ្ញុំជាឋានសួគ៌ឬក៏ឋាននរកឋានសួគ៌ឬឋាននរកគឺមនុស្សគិតចេញមកទេពីដំបូងលោកចោទខ្ញុំនៅមិនមែនចោទខ្ញុំសម្លាប់មនុស្សទេតើចង់សម្លាប់មនុស្សច្រើនប៉ុណាទៀតគាត់អ៊ីងជាអ្នកក្លាហានម្នាក់ពេលប្រទេសជាបោកជាបលអ្នកក្លាហានមិនអាចមិនសម្លាប់មនុស្សតើចង់សម្លាប់ច្រើនប៉ុណ្ណាជាសើមានតប200,000អ្នកសម្លាប់20,000អ្នកចូលទៅកុំឲ្យកតបបានមិនវាយលុកក៏វាបែកចាំពេលដែលលោកវាយបែកយានសាហើយតើភាពជាបោកជាបលពេលណាស្ងប់ឡោមពតអតិកុលសុននៅឯជើងតុង
បង្ក្រាបតបខាងលិចក្រុងឲ្យនៅស្ងៀមសិនហើយចុះក្រោយមកក្រោយមកនៅក៏រួមតែមួយសម្រាប់រស់ដោយសុខសាន្តរាប់ឆ្នាំខ្ញុំជឿតែក្រោមមេសន្តិភាពលោកអាចធានាទេមិនអាចទេមនុស្សមិនអាចទុកចិត្តមនុស្សទេមានតែច្បាប់ទេទើបទុកចិត្តបានតែរវាងមនុស្សនិងមនុស្សគ្មានគុណធម៌តើមានច្បាប់ពីណាមករវាងមនុស្សមានគំនុំច្រើនតើមានគុណធម៌ពីណាបដូលយានសារសម្រាប់តប20000នាក់មិនកាន់តែមកកាន់គំនុំទេនេះជាផលតបស្នងទាបបំផុតអើយបើសិនជាគាត់អ៊ីងទៅសម្រាប់យានសារបានប្រូសើណោះបើអញ្ចឹងនោះចាត់ទុកថាជួយមនុស្ស20000នាក់អនុហើយតើយានសារណែណាលោកយកព្រមសិនណ៎ខ្ញុំមិនទាន់យកព្រមទេអឺខ្ញុំកំចាត់យានសាររួចចង់ធ្វើមនុស្សសាមញ្ញប៉ុណ្ណោះខ្ញុំមិនជឿទេអ្នកក្លាហានមិនអាចធ្វើជាមនុស្សធម្មតាទេចាប់កិច្ចការលីពេមិនលើកលែងឲ្យលោកទេលោកនៅជាមួយខ្ញុំទៅមានសុភមង្គលជាងបងលីពេជាមនុស្សមានគុណធម៌ធ្វើការទៅតាមកលៈទេសៈបើស្ថានភាពធំគាត់ដាច់ខាតមិនខំគេទេបើនិយាយថានៅបន្ទាររបស់លោកគាត់អ៊ីងក៏គ្មានតម្លៃដែរទៅស្រុកកំណើតធ្វើស្រែឃ្វាលក្បីល្អជាជាងយ៉ាងម៉េចដែរបានមិនណាគឺមិនដឹងលោកម្ចាស់គាត់អ៊ីងពិតជានៅទីនេះមែនណាហើយនឹងទេហេតុអីសេះល្អមិនស៊ីស្មើដល់របស់ខ្លួនព្រោះស្មៅវាចាស់មិនស្រស់សោះត្រូវហើយលីពេវាហួសសម័យហើយចៅឆៅយើងទើបជារបស់ថ្មីអើអ្នកបងនៅខាងមុខគឺទន្លេលឿងហើយគាត់អ៊ីងសុំលាសិនហើយបងតៃពីបងតៃពីអ្នកបងបងតៃពីជូនរាប់ពាន់យោជនៅតែបៃគ្នាដដែលកាលនោះបងតៃពីត្រូវឆ្នាំសណ្ដំរបស់ឆៃឆៅតែឈីឡានអត់ទេចិត្តរបស់បងតៃពីឈីឡានគឺដឹងច្បាស់ណាស់ចាំទៅដល់លូយ៉ាងខ្ញុំនឹងសុំបងលីប៉ៃអាចខ្ញុំរៀបការជាមួយនឹងបងទី2ប្តីផ្ដាស់អ្នកបងជាមនុស្សគ្រួសារលីហើយមិនក៏និយាយបែបនេះថ្ងៃនេះឈីឡានព្រមរៀបការជាមួយបងទី2ព្រោះតាមផ្លូវបងប្រុសជីវិតការពារឈីឡានឈីឡានមើលឃើញច្បាស់ណាស់ឆ្នាំមនុស្សបងសម្លាប់មនុស្សដើម្បីខ្ញុំហេតុអីក៏បងមិនប្រាប់ខ្ញុំឬមួយក៏បងមិនដែលស្រឡាញ់ខ្ញុំទេបើបងទី2មានមនោសញ្ចេតនាចំពោះខ្ញុំមែនបងធំលីបៃប្រកាសជាបងពេញបំណងបងបងទៅជាមួយខ្ញុំទេបើខ្ញុំមិនទៅជាមួយនឹងបងតែអ្នកបងមានមនោសញ្ចេតនាចំពោះខ្ញុំទេ
លាសនាបងមិនអាចធ្វើការឲ្យឆាយឆាយបានទេដាក់ក្បត់ចុះទៅបងដើម្បីមនុស្សស្រីដែរមិនស្រឡាញ់បងបងសុខចិត្តធ្វើជាស្ត្រីរបស់លាវគាត់អ៊ីងមិនគិតចឹងទេពេលនេះមានតែបងលីពេលឡើងជាស្ដេចទេទៅប្រទេសសុកសានមនុស្សដូចជាឆាយឆាយមានតែបងក៏ច្រឡានចង់តែប៉ុណ្ណោះខ្ញុំធ្វើគ្រាន់តែជួយមនុស្សប៉ុណ្ណោះគាត់អ៊ីងពិតជាត្រូវសម្លាប់ឲ្យខានតែបានមែនទេមើលទៅគាត់អ៊ីងត្រូវតែស្លាប់ទៅបានសុំអ្នកបងប្រាប់លោកបងលីផងថាគាត់អ៊ីងស្លាប់បាត់ទៅហើយសុំតោះអ្នកបងមិនខុសចំពោះខ្ញុំទេទុកចិត្តចុះគាត់អ៊ីងដាច់ខាតគឺធ្វើរឿងមិនក្បត់លីពេកទេថែរក្សាខ្លួនផងលោកម្ចាស់ត្រូវការទៅមើលទេអ្នកក្លាហានពិបាកកិច្ចពីស្រីស្អាតណាកុំទះសាកាពីលោកម្ចាស់ចេញមិនជាគឺឯងមែននេះសម្រាប់ឯងចូលគឺយើងជាអ្នកបញ្ជាThank you.
ចាំមើលទៅបើគាត់អ៊ីងវាត្រឡប់ទៅវិញក្រៅមេឃនេះមិនស្ងប់សុខទេអីស្មានយើងមិនហ៊ានសម្រាប់គេបើអញ្ចឹងព្រះអង្គត្រូវសម្រាប់គេបានបើពុំនឹកទេចាប់ពីថ្ងៃនេះទៅនៅក្រៅមេឃនេះលែងបានសុខទៀតហើយបានយើងនឹងសម្រាប់គេបានព្រះអង្គគួរតែយាងទៅវិញទៅយឺតពេលហើយតែសម្រាប់គាត់អ៊ីងមែនទេជារាជបញ្ជារបស់ព្រះអង្គបញ្ជារបស់ព្រះអង្គបញ្ជារបស់ព្រះអង្គសូម្បីតែជីវិតខ្លួនឯងក៏មិនគិតដែរជីវិតខ្ញុំលែងជារបស់ខ្ញុំហើយហើយលោកក៏ដែរលោកបងគាត់កុំធ្វើឲ្យខ្ញុំពិបាកអីជាចាញ់ភ្លាមអ្នកណាហ៊ានរារាំងអ្នកនោះស្លាប់អ្នកណាហ៊ានប៉ះពាល់លោកបងគាត់អ៊ីងយើងនឹងសម្លាប់ចោលលោកបងគាត់ឈប់បាយទៀតទៅពិតជាល្ងីល្ងើណាស់រាជបញ្ជាមិនអាចបកកាយបានទេយើងសម្លាប់ឯងឥឡូវហ្នឹងឈប់សិនយើងជាស្ដេចអំណាចស្មើមេឃទោះជាស្មើមេឃក៏ត្រូវរើសយុទ្ធធម៌ដែរលោកបងគាត់អ៊ីងព្រះអង្គមិនអាចសម្លាប់បានទេសម្លាប់គេហើយមនុស្សទាំងអស់នឹងរកលេសហ៎ដល់ពេលនោះមនុស្សនឹងស្លាប់ច្រើននេះទៀតហ៎លោកបងគាត់យល់ចំណុចនេះហើយកុំដើមបីស្រីម្នាក់ស្រីដែលមិនស្រឡាញ់លោកបងធ្វើសត្រូវនឹងស្ដេចគេជាបងថ្លៃរបស់លោកបងជាស្រីរបស់គេទីនៅរស់ទៅមានប្រយោជន៍ដល់លោកបងទៅខ្ញុំសូមធានាបើនៅក្រៅមេឃនេះសុខសានភ្លាមខ្ញុំនឹងសម្លាប់គេនេះចូលភ្លាមឆៅមឹងទឺខ្ញុំនិយាយបានធ្វើបានចៅឆាងក្រុមមេឃនេះ
លោកមិនអាចធ្វើសន្តិភាពបានទេអ្នកបងយើងអាចទៅបានហើយគាត់ពីបានចូលមកក្នុងទ័ពរបស់លីប៉ៃឆ្លងកាត់ការស្លាប់រស់អស់រយៈពេល7ឆ្នាំសង្គ្រាមលើឈីពីបានផ្ទុះឡើងបែងចែកជា3នគរសង្គ្រាមចេះតែបន្ត20ឆ្នាំក្រោយមកគាត់ពីបានជួបគ្រោះថ្នាក់ក្នុងពេលធ្វើសង្គ្រាមរងចាំតបជំនួយរបស់លីប៉ៃតែតបជំនួយមកយឺតចុងក្រោយគាត់អ៊ីងប្រថុយនឹងគ្រោះថ្នាក់ទីបំផុតត្រូវសុំតាមព័ន្ធបានហើយនឹងកាត់បានហើយសុនឈៀនប្រកាសថាបានកាត់បានគាត់អ៊ីងថ្ងៃនេះយើងត្រូវតែឲ្យមនុស្សក្រុមមេឃដឹងថាតើអាចោម៉ាស៊ីតមួយណាដែលវាហ៊ានសម្លាប់គាត់អ៊ីងនោះស្បែកជើងលោកម្ចាស់ចៅនិយាយនោះគឺលោកម្ចាស់សុនឈៀនសុនឈៀនគ្រាន់ជាដៃជើងប៉ុណ្ណោះទេនៅមានលីវពីនិងខុងមីងទៀតយើងនឹងឲ្យគ្រប់គ្នាដឹងថាគឺពួកគេធ្វើឲ្យគុនអ៊ីងស្លាប់ពីដើមដល់ចប់សង្គ្រាមពិបាកជាផុតណាស់ហើយប្រកាសឲ្យគុនអ៊ីងស្លាប់ហើយនគរអ៊ូនគរស៊ូអ្នកណាឈ្នះអ្នកណាចាញ់ពិតជាពិបាកនិយាយណាស់មនុស្សស្មានថាមនុស្សស្លាប់ទៅហើយនៅមានប្រយោជន៍ដល់លោកម្ចាស់ចៅទៀតខ្ញុំមិនបាននិយាយថាជាសត្វប្រពែនោះទេប
ចៅឆៅបានរៀបចំបុណ្យសពឲ្យគាត់ឯងដង្ហែទៅកាន់លោកយ៉ាសង្គ្រាមនគរស៊ូនឹងអ៊ូទុះឡើតុងអ៊ូនឹងសុនឈៀនក៏ធ្វើរូបសំណាក់គាត់ឯងមួយសង់វត្តមួយឲ្យគេទៅកាន់សុគតិភពទីបំផុតសម្ព័ន្ធអ៊ូហើយនឹងស៊ូក៏បែកលីបៃនឹងដើរបានតុងអ៊ូនឹងរៀបចំពិធីបុណ្យសពឲ្យគាត់ឯងហើយបានសង់រូបសំណាក់គឺតំណាងគាត់ឯងមួយដាក់ឈ្មោះថាកំពូលអ្នកចម្បាំងមួយ